កិច្ចការផ្ទះភាសាខ្មែរថ្នាក់ទី2មេរៀនរំលឹកទី22ប្រកបនឹងបបបន្តក់អំណាន1ចូលគូភ្ជាប់ពាក្យទៅនឹងរូបភាព2ចូលគូភ្ជាប់ពីកទៅខដើម្បីបង្កើតជាពាក្យពីរព្យាង្គ3ចូលគូសវងពាក្យដែលមានប្រកបនឹងបបបន្តក់សំណេរ4ចូលបំពេញតួអក្សរឲ្យត្រូវនឹងរូបភាព6ចូលសរសេរពាក្យឲ្យត្រូវនឹងរូបភាព7ចូលយកពាក្យក្នុងប្រអប់ទៅបំពេញល្បះខាងក្រោមឲ្យបានត្រឹមត្រូវទំនប់ជាប់រៀបរាប់លៀបចាបកបងសុខាលៀបរបងខកុកសាចំណៃកែវពូចេបលីទៅកាប់ដីខែវយប់មិញសុខាពីការលើក